មេឈើគ្មានអ្វីទេឬក៏គ្មានអីទេមេពីយ៉ោមិនត្រូវការវេអ៊ីនវេមានន័យថាពីព្រោះអ៊ីនវេយ៉ោមេយ៉ោយ៉ោមេយ៉ោមានន័យថាមានទេ